មិនបាច់និយាយអីច្រើនទេ វាយយកឲ្យមកដល់ភ្នំពេញមកនិយាយហ្នឹងខ្ញុំមិនចង់និយាយអីរឿងស្រុកអី ចឹងតែចង់និយាយតាមផ្លូវពធនិយាយហ្នឹងវាគិតថាខ្លួនឯងខ្លាំងណាអាហ្នឹងគ្រាន់តែឧទាហរណ៍ឲ្យយើងឲ្យដឹងថាតែអួតអន់ណាហ្នឹងហើយ។ ហើយបើអ្នកតូចតាចកតិចកប៉ុកអីមានអី អ្នកធំដុំតំណាងប្រទេសវាដូចនិយាយថាប្រទេសខ្លួនឯងប្រទេសចោលចឹងឯងអាពាក្យហ្នឹងហើយអត់ដឹងទេណាអ្នកនិយាយហ្នឹងអត់ដឹងទេអត់ដឹងស្មានតែខ្លួនឯងហ្នឹងខ្លាំងហ៊ាននិយាយអញ្ចឹងប៉ុន្តែពាក្យហ្នឹងគឺពាក្យដែលនិយាយថាខ្លួនឯងហ្នឹងចោលអាហ្នឹងគ្រាន់តែនិយាយតាមសេចក្តីពិតទេណាហ្នឹងហើយហើយគិតថាខ្លួនឯងទៅយករបស់គេហ្នឹងខ្លាំងប្រកែណាវាអត់ដឹងចង់និយាយថាអត់ដឹងអាអត់ដឹងហ្នឹងគឺមកពីកាមហ្នឹងឯងដែលធ្វើឲ្យវង្វេងណាវាឃើញស្អីស្អីយករបស់គេហ្នឹងវាសំខាន់នៅក្នុងលោកណាហើយខ្លាំងជាងនឹងទៅទៀតអាពាក្យតដែលហ្នឹងណាប្រទុះនឹងពុទ្ធសាសនាហើយប្រទេសខ្លួនឯងអ្នកកម្មពុទ្ធសាសនាពេញធឹងហ្នឹងឯងយើងគ្រាន់តែលើកដើម្បីឲ្យយើងដឹងថារឿងកាមហ្នឹងវាធ្វើឲ្យវង្វេងអញ្ចឹងណាហ្នឹងឯងគេគិតតែខ្លួនឯងខ្លាំងរឿងស្អីស្អីទៀតចឹងគិតតែខ្លួនឯងខ្លាំងប៉ុន្តែប្រព្រឹត្តទៅក្នុងបញ្ញវេរាគឺថោកហ្មងអត់ខ្លាំងទេអន់ណាហ្នឹងឯង។